នៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះដែលធ្វើប្រពៃដោយហេតុ5យ៉ាងបានធ្វើញាតិញោមចាំទុកទាំងអស់គ្នាណាញោមណាបានជាយើងធ្វើបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌព្រោះយើងប្រពៃដោយហេតុសំខាន់មាន5យ៉ាងបានកើតបុណ្យនឹងមកទី1គឺនឹករលឹកដល់ពពកបុរសខ្មែរដែលបានពលីជីវិតឬក៏ពពកវិរៈសមណៈដែលពលីជីវិតដោយសារបព្វហេតុជាតិមាតុភូមិនិងសាសនាហ្នឹងទី1ទី2ដើម្បីបង្កើនភាពសាមគ្គីបង្កើនភាពសាមគ្គីរវាងខ្មែរនិងខ្មែរបាទហ្នឹងទី2ទី3ដើម្បីចូលរួមចំណែកត្រួតត្រងនៅវប្បធម៌ប្រពៃណីជាតិរបស់យើងឲ្យកាន់តែកើនឡើងប្រសើរឡើងទី4ដើម្បីបានឱកាសឧទ្ទិសកុសលជូនចំពោះដល់ញាតិរបស់យើងដែលបានស្លាប់ទៅទី5ដើម្បីបានទទួលយកនៅចំណែកបុណ្យកុសលមកសម្រាប់ខ្លួនយើងវិញនឹងមាន5យ៉ាងហ្នឹងញាតិញោមញាតិញោមអើយអីហ៎ចាំហ៎បើមិនទាន់ស្មទេញោមញោមនៅមុខទេថ្មីថ្មីមិនទាន់ស្មទេតា5នាទី20នាទីទៀតស្មតើស្មមែនទេអេវ៉ាន់ហ្មងបើអញ្ចឹងចំណុចទី1គឺនឹករលឹកដល់ពពកបុរសឬក៏ហៅថាពពកវិរៈសមណៈដែលយើងត្រូវធ្វើពិធីបុណ្យនឹងជូនគាត់ហេតុអីបានត្រូវធ្វើជូនគាត់បើសម្រាប់នៅក្នុងប្រទេសរបស់យើងគឺយើងប្រពៃជូនគាត់នឹងដោយសារគាត់សុខចិត្តពលីជីវិតស្លាប់ដើម្បីតែបព្វហេតុជាតិនិងសាសនាយើងមើលគ្រប់សម័យកាលតាំងពីខ្មែរយើងក៏កើតមកតើគ្រាន់តែអ្នកស្លាប់ដើម្បីជាតិនឹងអស់ប្រមាណអ្នកអាហ្នឹងយើងសម័យនឹកឃើញមើលណាញាតិញោមនៅយើងមើលសម័យសង្គ្រាមគ្រប់ជំនាន់ជាមួយនឹងជំនាន់ស្ដេចនេះស្ដេចនោះស្ដេចនេះស្ដេចនោះរហូតទល់មករហូតដល់បច្ចុប្បន្ននេះអ្នកខ្លះគាត់ស្លាប់ដោយសារបព្វហេតុជាតិមាតុភូមិនិងសាសនាហើយដល់ពេលផ្នែកខាងពពកវិរៈសមណៈអ្នកបួសដែលជាប្រសង់ខ្មែរអ្នកបួសហ្នឹងជាប្រសង់ខ្មែរមិនមែនប្រសង់កាតូលិកមិនមែនប្រសង់សេរីលង្កាប្រសង់ថៃប្រសង់ភូមិអីទេគឺប្រសង់ខ្មែរហើយពេលខ្លះលោកក៏តស៊ូដើម្បីតែសាសនានិងអសរសាស្ត្ររបស់ខ្លួនដោយសម័យអាណានិគមនិយមបារាំងជាដើមញាតិញោមដែលសិក្សាប្រវត្តិសាស្ត្រអាហ្នឹងយើងច្បាស់ទាំងអស់គ្នាមែនទេញោមណាមែនថ្មចេះតែនិយាយថ្មចេះតែថាទេយើងដឹងទាំងអស់គ្នាជាទូអានដូចយើងប្រឆាំងនឹងបារាំងដាក់អាណានិគមមិនអោយសិក្សាអសរខ្មែរកាលនោះព្រះសង្ឃចេញមុខដើម្បីទៀមទាឲ្យបានសិក្សានៅក្នុងវត្តអញ្ចឹងញោមញោមត្រូវបញ្ជូនកូនប្រុសដើម្បីទៅដល់វត្តរៀនអក្សរខ្មែរពួកកាលនោះសាលានៅខាងក្រៅគឺសុទ្ធតែសិក្សាភាសាបារាំងមិនអញ្ចឹងឯងលោកយាយកើតតាន់អាត្មាកើតអត់តាន់ទេអាត្មាកើតក្រោយនេះទេ
ពួកដឹងកើតហ្នឹងពិបាកពេកខ្ជិលកើតបើហ្នឹងហើយអញ្ចឹងបានថ្មមកកើតក្រោយនេះតើប៉ុន្តែកាលនោះត្រូវបញ្ជូនទៅដល់វត្តហើយប្រសង់ទោះបីចេះខ្លាំងមិនចេះខ្លាំងត្រូវតែបរៀនបរៀនប្រសក់កូនសាសហើយមិនមែនបរៀននេះទេបរៀននៅមកតើណាណមកពធាយៈអីតើចាំពិតការបរៀនឲ្យតែយើងចេះអក្សរដូចសប្រសង់ព្រះអង្គគ្រូហែមជាវដែលយើងហៅថាអាចារ្យហែមជាវញោមអ្នកធ្លាប់រៀនសូត្រច្បាស់អាចារ្យហែមជាវតស៊ូប្រឆាំងជាមួយបារាំងដែលដាក់អាណានិគមរហូតដល់បារាំងចាប់យកទៅបញ្ជូនទៅកោះតឡាចឯនោះហ្នឹងហើយសគុតនៅទីនោះដោយសារតែហេតុសាសនានិងជាតិឃើញទេញោមហើយយើងពេលខ្លះយើងអាចបានចាប់អារម្មណ៍ទេប៉ុន្តែបើសិនជាយើងចាប់អារម្មណ៍ទៅបុគ្គលទាំងអស់នោះឯងគឺជាអ្នកមានគុណលើជាតិនិងសាសនារបស់យើងមែនទេញោមដងអើឥឡូវយើងមើលទីហ៊ានតបដែលស្លាប់សម័យមុនអង្គរបាទសម័យមុនអង្គរដែលទៅច្បាំងជាមួយចម្ប៉ាមិនមែនបានន័យថាយើងអត់មានស្លាប់ទេកាលសម័យអង្គរទៅច្បាំងមួយចម្ប៉ាយើងក៏ស្លាប់ចម្ប៉ាក៏ស្លាប់ព្រោះតែយើងបើទទួលជ័យជំនះប៉ុន្តែក្នុងនោះក៏មានតបរបស់យើងស្លាប់ដែរមិនអញ្ចឹងញោមក្រោយមកសម័យអង្គរទៀតសម័យស្ដេចនេះស្ដេចនោះទៀតដែលខ្មែរនិងខ្មែរឆ្លោះរកគ្នានោះញោមពឹងស្ដេចកូនស្ដេចនេះទៅពឹងខាងនោះកូនស្ដេចនោះទៅពឹងខាងនោះអញ្ចឹងដែលស្លាប់នោះក៏ខ្មែរទាំងអស់គ្នាតើទាំងអស់នោះអ្នកណាអ្នកធ្វើបន់ឲ្យណែញោមញោមតើទាំងអស់នោះដែលស្លាប់បាត់ទេដែលមិនដឹងសាច់ញាតិណែណាដែលគាត់ទៅច្បាំងការពារទឹកដីគាត់នោះតើអ្នកណាអ្នកធ្វើបន់ឲ្យវាតើតែប្រជាពលរដ្ឋនៅក្នុងរដ្ឋនោះក្នុងជាតិនោះសិង្ហជាតិនោះអ្នកធ្វើបន់ជូនអញ្ចឹងបានយើងត្រូវប្រពន្ធបន់នេះគឺដើម្បីចែករំលែកដល់ពពកបុរសឬហៅថាពពកវរៈសមណៈដែលបានលះលោកនេះទៅកាន់លោកខាងមុខដូចសម្ដេចព្រះសង្ឃរាជជួនណាតមួយជីវិតណាខ្ញុំអត់មានប្រពន្ធសោះតស៊ូតាំងពីបួសរហូតទៅដល់បានជាបិតាអសរសាស្ត្រខ្មែរហើយឥឡូវលោកសពុតបាទហើយយើងក្នុងនាមយើងជាកូនខ្មែរមួយរូបដែរគ្រប់គ្នាដែរចេះអសរខ្មែរចេះអសរសាស្ត្រហើយមិនមែនតែសម្ដេចព្រះសង្ឃរាជជួនណាតទេបានន័យថាប្រសង់គ្រប់អង្គច្រើនអង្គទៀតហើយនឹងញាតញោមជាអ្នកប្រាជ្ញសម័យនោះច្រើនរូបទៀតបានអភិរក្សវប្បធម៌យើងមកដល់ពេលនេះអញ្ចឹងយើងត្រូវធ្វើបុណ្យនេះគឺឧទ្ទិសឲ្យប្រគេនចំពោះលោកជូនចំពោះដល់ពពកវរៈបុរសអស់នោះផងមិនអញ្ចឹងឯងញោមទី1អញ្ចឹងយើងធ្វើនឹងខ្ញុំបិណ្ឌកាន់បិណ្ឌនឹងទី1គឺពពកបុរសរបស់យើងឮដែរញោមទី2ដើម្បីបង្កើនភាពសាមគ្គីរវាងខ្មែរនិងខ្មែរណែអញ្ចឹងបានន័យថាដូនតាយើងធ្វើមិនមែនចេះតែនឹកឃើញធ្វើទេគឺខ្លាចយើងនឹងវាអត់សាមគ្គីគ្នាស្អិតល្មួតខ្លាចឆ្លោះគ្នាណាញោមដល់តែឆ្លោះគ្នាទៅវាជាតិមួយទាំងមូលវាមិនសមវាខ្មាស់គេជាតិឯងទាំងមូលឆ្លោះទៅគ្នាវាដូចជាបងប្អូនបង្កើតនៅក្នុងផ្ទៃតែមួយដែលប្រសូតចេញមក5អ្នកអាបងមិនត្រូវអាប្អូនមិនត្រូវអាបងអាកដាលឆ្លោះអាបងឆ្លោះអាប្អូនហើយដល់ទៅពេលម៉ែឪក៏គាត់មិនសប្បាយចិត្តដោយសារកូនគាត់ឆ្លោះគ្នាយ៉ាងណាមិញការធ្វើបុណ្យនេះក៏ដូចគ្នាដែរដើម្បីបង្កើនភាពសាមគ្គីឲ្យកាន់តែធ្វើឡើងពាក្យថាបង្កើនបានន័យថាធ្វើឲ្យកើនឡើងមិនអញ្ចឹងណាញោមតែឡើយមើលយើងសាមគ្គីមិនខ្លះបានជួបគ្នាដូចថ្មអី
្មាមកពីស្រុកខ្មែរបើយើងគិតទៅជិត3ខែតែបើសិនជាអត់មានបុណ្យហ្នឹងថ្មាអត់ជួបញោមញោមទេនេះមែនទេញោមណោះហើយហើយញោមថាលោកមកពីស្រុកខ្មែរមកដល់នេះហើយមិនឃើញមកលេងផ្ទះឯងណាទៅស្គាល់ផ្ទះណាញោមណោះស្គាល់តែញោមដែលធ្លាប់ទៅហ្នឹងតែញោមធ្លាប់ទៅហ្នឹងតោះមកមកយកលោកទៅបានដឹងមែនទេញោមឥឡូវដូចញោមញោមបងស្រីបងស្រីប្រុសញោមញោមទាំងអស់អញ្ជើញមកអញ្ចឹងបើអត់មានបនកាន់បិណ្ឌជុំបិណ្ឌថ្មអត់ជួបញាតញោមទេហើយមិនដឹងថាខ្មែរយើងនៅណេះស្អាតស្អាតម្លឹងម្លឹងទេមែនទេញោមណោះមើលមើលមកដល់ស្រុកគេហើយណាអាសំលៀកបំពាក់ប្រពៃណីជាតិរបស់យើងមិនបោះចោលទៀតយើងគិតមើលឥឡូវយូរយូរទៅដូចចង់អ្នកនៅក្នុងស្រុកដូចចង់ខ្មាស់យើងបើលេងសិស្សសពុតលេងសិតតាអាវអីមកស្អាតបោះគាត់មែនទេញោមណោះហ្នឹងហើយអញ្ចឹងបានថានេះទោះបីបើសិនយើងអត់មានប៉ុននេះយើងអត់បានជួបជុំគ្នាអញ្ចឹងទៀតទេមែនទេញោមណោះហើយចាស់ចាស់បើនៅស្រុកខ្មែរយើងពីដើមគាត់ប្រមូលគ្នាជុំគ្នាអញ្ចឹងទៅគាត់បោះបាយបិណ្ឌគាត់ជួបជុំគ្នាគាត់ឃើញមុខគ្នាគាត់ស្គាល់គ្នាតំណាក់តំណងចុះឡើងទៅជាតឡងគ្នាបាត់មែនទេញោមណោះអាដល់ពេលលោកអាចារ្យញោមញាតជួបគ្នានេះហើយគេហៅថាបង្កើនភាពសាមគ្គីពេលខ្លះអត់ទាំងស្គាល់គ្នាផងដោយសារប៉ុននឹងឯងបានស្គាល់គ្នាសាមគ្គីគ្នាស្រឡាញ់គ្នាហើយមិនមែនជាអ្នកដតីគឺខ្មែរទាំងអស់គ្នាមែនទេញោមណោះប៉ុន្តែមានខ្មែរយើងខ្លះខូចដែរតាមកដល់ស្រុកគេហើយនឹងជួបគ្នាឯងអត់ចង់និយាយរោទេញោមមែនទេញោមញោមធ្លាប់ជួបហ៎ងីអាណិតខ្លួនណាញោមយើងខ្មែរបើគេឃើញលោកគេភ័យមិនដឹងគេមិននិយាយរោប៉ុន្តែយើងដឹងតែអ្នកណាខ្មែរខ្មែរទោះបីមិនញឹមឬក៏មិនចេញមុខមើលតែភ្នែកឯងចំោះដឹងល្មមហើយរបៀបដើរនោះនេះលោចឹងលោកកកដាមិនធម្មតាទេមើលដឹងណាញោមបើកុំមកចង់លាក់ធ្វើឯងនិយាយអង់គ្លេសព្រូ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 ស្មារតីមិនដឹងបាទហើយបើសិនតែយើងដឹងតែអ្នកដឹងខ្មែរហើយគាត់ព្យាយាមនិយាយភាសាបរទេសកុំឲ្យយើងដឹងតែខ្មែរយើងទៅដល់សុខបងជួយមកនៅនេះយូរគាត់អត់និយាយអង់គ្លេសទេគាត់និយាយខ្មែរមកវិញហើយពេលខ្លះឃើញយើងមិននិយាយរកក៏មានឬក៏ឃើញខ្មែរគ្នាយើងមិនមាត់ក៏មិនម៉ាត់ហាក់បីដូចជាវាឆ្ងាយពីគ្នាពេកណាញោមមែនទេញោមតោះទោះបីកើតនៅនេះក៏ដោយកើតនៅស្រុកអូស្ត្រាលីនេះក៏ដោយតែឈាមជ័ររបស់យើងក៏ជាខ្មែរដែលមានតួនាទីសាមគ្គីគ្នាស្រឡាញ់គ្នាកុំឲ្យចាញ់ជាតិគេខ្លះគេស្រឡាញ់គ្នាគេសាមគ្គីគ្នាហើយយើងមិនក៏ឆ្លោះគ្នាមែនទេញោមតោះហើយឆ្លោះគ្នានឹងមិនឆ្លោះតាំងពីដើមមករហូតដល់ឥឡូវនឹងព្រមត្រូវគ្នាគេតែឆ្លោះគ្នារហូតចឹងហ្មងអីមិនតាំងពីចេនឡាដីទឹកចេនឡាដីគោកមកហើយឥឡូវនឹងមិនអាទឹកហើយគោកនៅត្រូវឆ្លោះគ្នាទៀតយ៉ាងម៉េចនឹងបានចាស់ចាស់គាត់បង្កើតប៉ុននឹងដើម្បីឲ្យសាមគ្គីគ្នាស្រឡាញ់គ្នារួបរួមគ្នាជាធ្លុងមួយបែកបាក់គ្នាវិញនេះសាមគ្គីគ្នារីកចម្រើនអញ្ចឹងបាននៅក្នុងសាលាស្រុកខ្មែរយើងកាលណាចូលរៀនក្មេងៗលោកគ្រូអ្នកគ្រូគាត់បរៀនថាចកះមួយយើងកាច់បាក់ហើយដល់ចកះមិនបាច់កាច់អត់បាក់មិនចឹងហ្នឹងញោមធ្លាប់រៀនដែរហ្នឹងហើយចកះមួយគាត់យកមកកាច់ឲ្យបាក់មែនតោះមកបាច់ឲ្យកាច់កាច់អត់បាក់ដូចគ្នាបើម្នាក់បែកគ្នាក៏មិនសុខមិនចម្រើនដែរហើយខ្មាស់គេខ្មាស់គេពេលខ្លះខ្មែរហើយខ្មែរនោះឆ្លោះគ្នាមកដល់ស្រុកគេនោះឆ្លោះគ្នាទៀតណាញោមឆ្លោះគ្នាដល់ឡើងតឡាការស្រុកគេចង់កវីក្បាលចូលមកពីជាតិតែឯងមកប្តឹងឯងនេះស្រុកនេះមិនដឹងអាគេតឡាការស្រុកនេះ
អាឯងគ្នាឯងមកពីស្រុកឯងមួយគ្នាសោះមកប្តឹងអាគេនេះអត់ដឹងរឿងសោះឲ្យដឹងរឿងឯងឆ្លោះគ្នាអស់ខ្មាស់គេទៀតញោមមែននេះញោមណោះណោះញោមណោះនេះថ្មមិននិយាយមកកន្លែងមកកន្លែងមិននិយាយទាំងអស់ពេលខ្លះតុលាការគេមានដឹងរឿងអីដល់គេមកមើលអោជនជាតិខ្មែរនេះក៏ខ្មែរដល់មកប្តឹងឯងអត់ដឹងរឿងអីឯងដឹងរឿងអស់ហើយលេងវាស្មើនឹងប្តីប្រពន្ធឆ្លោះគ្នាទៅហែកគេឲ្យអ្នកផ្សេងដឹងឃើញទេញោមហែកខ្មាស់គេដែរនោះហែកគេខ្លួនឯងខ្មាស់គេដែរខ្មាស់ហេតុដែរអូយបើថ្មវិញខ្មាស់ណាលែងលែងហ៊ានយកមុខទៅជួបគេយកគូទៅជួបវិញខ្ជិលនោះខ្មាស់គេពេកណាញោមនោះញោមណាចឹងបង្កើតភាពសាមគ្គីកាន់តែស្អិតល្មួតចេះស្រឡាញ់គ្នាសាមគ្គីគ្នាមិនមែនមើលមុខគ្នាឃើញតែនិយាយដើមគ្នាមិនមែនមើលមុខគ្នាឃើញតែប្រកបប្រជាឃើញតែតោះតែងខ្វែងគំនិតគ្នាមិនមែនជាជាតិខ្មែរមិនមែនជាពូជខ្មែរទេចឹងបានប៉ុននេះត្រូវបង្កើតនៅភាពសាមគ្គីចំណុចទី2 2ហ៎ញោម2ហ៎ម៉ោងជា11ហ៎2ហ៎ចំណុចទី3ដើម្បីជួយត្រួតត្រងវប្បធម៌និងប្រពៃណីទំលៀមទម្លាប់ចឹងហ៎ឥឡូវយើងមើលបើអត់មានប៉ុណ្្នឹងមិនបានមកស្លៀកពាក់អញ្ចឹងហ៎មែននេះញោមមែនឃើញទេញោមស្លៀកពាក់ស្អាតស្អាតណាញោមណែស្លៀកពាក់អាវប៉សពុតអីល្អល្អហើយបើអត់មានប៉ុណ្្នឹងมันមកបង្ហាញប្រពៃណីខ្ញុំស្លៀកពាក់អញ្ចឹងហ៎មែនទេញោមណាហើយមិនមែនត្រឹមតែប៉ុណ្ណោះបង្ហាញនៅប៉ុនដែរប៉ុនជាតិរបស់យើងប្រើប៉ុនជាតិដែលយើងត្រូវឈប់សម្រាកនៅស្រុកយើងឯណោះមិនមែនស្រុកនេះទេប៉ុន្តែយើងត្រូវបង្ហាញថាប៉ុននេះគឺជាប៉ុនរបស់ប្រពៃណីជាតិយើងត្រូវយើងនិយាយយើងនិយាយម្នាក់ម្នាក់គ្រប់មាត់ណាប្រពៃណីជាតិប្រពៃណីជាតិប៉ុនហ្នឹងប៉ុនជាតិមិនមែនប៉ុនដូចប៉ុនសកលឯណាប៉ុនជាតិគឺប៉ុនរបស់តែជាតិយើងទេតើអ្វីដែលជាប្រពៃណីហ្នឹងគួររក្សាអភិរក្សជួយគ្នាហើយបើសិនជាម្នាក់ម្នាក់បដិសេធអត់មានប្រែឈប់បោះបាយបិណ្ឌអស់អាហ្នឹងទៅយកប្រពៃណីអាម៉េចយកមកដាក់អាម៉េចវាអត់ទៅមែនទេញោមណោះនេះថ្មមិនមែនថាណាទេគាត់ថាបើថាបុណ្យប្រពៃណីជាតិវាតតែយើងព្រមយកតានេះជាប្រពៃណីទំនៀមទម្លាប់វាមិនមែនជាពុតអវាទរបស់ពុទ្ធទេណាប្រពៃណីតាហើយបើសិនជាយើងថាខ្ញុំត្រួតត្រងប្រពៃណីជាតិត្រួតត្រងប្រពៃណីសាសនាចឹងអ្វីដែលខ្ញុំឃើញមកវាមិនតំណងមិនត្រូវដែរប្រពុតសំដែងបដិសេធចោលបើនេះតែយើងបដិសេធប្រពៃណីទំនៀមទម្លាប់យើងចោលគួរពិចារណានេះមិនមែនថ្មថាយ៉ាងណាទេប៉ុន្តែជួយវិភាគទាំងអស់គ្នាដើម្បីឲ្យយើងយកមកត្រេះរិះពិចារណាឲ្យក្មេងជំនាន់ក្រោយនឹងគេមើលតម្រាប់យើងផងហើយដល់ពេលយើងគិតទៅពីបដិសេធចោលហេអត់មានប្រែតណាប្រឡែងមកទេដឹងទៅវត្តទៅស្អីទេអត់មានប្រែតប្រឡែងអត់ប្រែតមែនប៉ុន្តែដូនតាយើងនាំធ្វើមកហើយវាអត់មានត្រូវខាតលុយរាប់ម៉ឺនដុល្លារដូចគេថាទេកុំគិតថាហ្នឹងខាតលុយណាស់បោះឲ្យប្រែតខាតលុយណាស់បើគិតចំណេញអាត្រង់ហ្នឹងវិញយើងធ្វើអត់កើតទេតែនេះគ្រាន់តែយើងចំណាយដើម្បីឲ្យគេដឹងបរទេសគេដឹងថាណែបុណ្យជាតិរបស់គេធ្វើអញ្ចឹងណោះមែនទេញោមណោះហ្នឹងហើយអាហ្នឹងដើម្បីបង្កើននៅថែរសាវត្តធរប្រពៃណីទំនៀមទម្លាប់របស់យើងម៉ោងជាតិ11ហើយមិនតិចទៀតម៉ោងអូ11ហើយញោម11បាទហើយទី4ដើម្បីឲ្យទិសកសលដល់ញាតិដែលស្លាប់ទៅមាតាបិតាជីដូនជីតាដូចថ្មធ្លាប់ទេសនាប្រាប់ញោមអញ្ចឹងពេលខ្លះញាតិរបស់យើងស្លាប់ទៅទៅកើតក្នុងអបាយភូមិមានអត្តភាពជាប្រែតហើយយើងមានដឹងអីគាត់ស្លាប់ក៏ស្លាប់ទៅយើងនៅរស់ជាសុបាយគ្នាយើងគាត់ឯណោះរងទុក្ខវេទនា
គ្មាននរណាទៅបន់ឲ្យហើយយើងនេះចេះកាកាយសបាយភ្លេចគិតចឹងក៏បានបន់ជុំបានកាន់បានយ៉ាងនឹកឃើញគាត់ទៅទឹះឲ្យគាត់ដូចថ្មធ្លាប់លើកថា3 4ជាតិមុនពេលខ្លះដោយសារយើងគាត់ទៅប្រែតហើយញោមញោមស្ដាប់រយយប់លឺហើយប្រែតខ្លះប្រហែលទៅប្រហែលឆ្នាំបានមកវិញអត់ទាន់មកទេរាប់រយឆ្នាំញាតញោមហើយចាំយើងអ្នកទៅទឹះឲ្យដល់យើងអត់ខ្វល់ទៀតតើមេដាបេដាខំចាំយើងទាំងអំពើបាបវេទនានឹងហើយទៅកើតប្រែតនឹងគិតយ៉ាងម៉េចបានណាធ្វើឲ្យហើយអង្កលបានរួចបើសិនយើងអត់នឹកឃើញឃើញទេញោមអញ្ចឹងចំណុចទី4ចំណុចទី5ទៀមទាយកកុសលសម្រាប់ខ្លួនយើងហ្នឹងញោមមកហ្នឹងដើម្បីបានបន់ខ្លួនឯងមែនទេញោមណាអត់ទិសឲ្យញាតផងអត់ទិសឲ្យពពកបរោះខ្មែរយើងផងនឹងបានថែរក្សាប្រពៃនេះយើងផងទី5នេះបានបន់ដែលកើតចេញអំពីចិត្តជ្រះថ្លាញាតញោមខំធ្វើផងយកចហានប្រគេនប្រសង់សំសិលថ្វាយបង្គំព្រះបដិបត្តិដើម្បីទៀមទាយកកុសលខ្លួនឯងមិនមែនយកឲ្យអ្នកដតីទេពេលហ្នឹងញោមជឿមកហ្នឹងគឺយកដើម្បីខ្លួនយើងមែនទេញោមមិនមែនញោមមកឲ្យបានបន់មកអាត្មាទេអត់ទេអាត្មាពីរអង្គនេះបើនិយាយចំមកដូចជាបកគោលតាបកគោលសម្រាប់ញោមមកធ្វើឬដូចជាស្រែតាញោមមានពូជយកមកដាក់តាស្រែមានទូរនីតិញោមយកពូជមកដាក់គឺដឹងអាដោះហើយប៉ុន្តែបើញោមមិនយកពូជមកស្រែក៏មិនដឹងទៅអង្វរពូជមិនដែរមែនទេញោមណាមិនដែលលើស្រែណាមទៅទៅអង្វរអោពូជស្រូវហើយខ្ញុំស្រែមកសាព្រោះលើខ្ញុំមកស្រូវអីចុះស្រែក៏វេទនាមិនញោមគេកាលសម័យទីធ្វើស្រែកាលតែញោមដល់មិនទាន់រត់មកកាលចាជំនាន់ញោមវេទនាអាត្មាមិនទាន់កើតនោះកាលញោមរត់មកកាលមិនទាន់រត់ទៅកាលនៅប្រទេសយើងមិនទាន់សង្គ្រាមមកមិនឃើញគេធ្វើស្រែមិនគេលីងកលផងណោះផងពូចផងគឺសាបគេព្រោះជួត្រឡប់ត្រលឹងហ្នឹងបានយកទៅសាបព្រោះហើយគេទៅមើលស្រែអ្មេចគេទៅដាក់ជីផងគេត្រឡប់ត្រលឹងដីនោះវាស្រួលផងហើយយើងវាស្រែឥឡូវចង់ទៅអង្វរពូចវិញមិនដែរមែនទេញោមណោះហ្នឹងហើយឥឡូវស្រែក៏មាននូតួនាទីប្រាប់អញ្ចឹងហ្នឹងថ្មដោយស្រែបន់ញោមណាតែថ្មប្រាប់ញោមឲ្យធ្វើអញ្ចេះបានបន់ណាញោមហើយញោមធ្វើថ្មទៅបខំញោមហ្មងហើយបខំគេថាយើងមិនលោភសិទ្ធិមនុស្សទៀតហ៎មែនទេញោមណាយើងអត់មានទៅបខំទេក៏ដល់ប្រាប់ញោមដែរណែញោមញោមធ្វើទៀនបានបន់ឥឡូវញោមសុភ័ក្រប្រសងណាញោមថាញោមប្រគេនចង្ហាន់ប្រសងណាញោមថាញោមសុំសិលហើយញោមស្ដាប់ធម៌ណាញោមហើយញោមស្ដាប់មិនស្ដាប់អាត្មាទៅធានធ្វើអីញោមមែនទេញោមណាអញ្ចឹងញោមគឺថ្ងៃនេះត្រូវបដិបត្តិដើម្បីទទួលយកបន់របស់ខ្លួនឯងផង5យ៉ាងនេះជាហេតុប្រារព្ធនៅក្នុងពិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌរបស់យើងសូមអនុមោទនាចាប់ហើយបាទចាប់ហើយហើយសូមប្រាប់បុណ្យញោមណាញោមថ្ងៃទី30ចុងខែហ្នឹងណាញោមណាអញ្ជើញញោមទាំងអស់គ្នាបាទអញ្ជើញញោមចូលរួមពិធីបុណ្យកឋិនទានសូត្រមន្តនៅវត្តពុទ្ធរាំងសីញោមចិត្តស្ព្រីងវែលហ្នឹងបងថ្ងៃទី30ណាញោមណាយ៉ាងណាហើយដើម្បីដង្ហែទៅប្រាសាទនាងខ្មៅទៅស្រុកអាត្មាវត្តអាត្មាហើយកូនលោកអាត្មាជាង300អង្គអញ្ចឹងត្រូវការសពុត្រៃជីវរហ្នឹងជាង300សពុត្រៃជីវរដើម្បីយកទៅឲ្យកូនកូនដែលគ្នាចាំឪពុកទៅឆ្ងាយបោះ3ខែហើយអញ្ចឹងធ្វើកឋិននេះដើម្បីយកទៅប្រគេនប្រសង់អញ្ចឹងសូមអញ្ជើញញាតិញោមទាំងអស់គ្នាចូលរួមសូត្រមន្តថ្ងៃសៅរ៍ទី30ចុងខែនេះនៅឯវត្តពុទ្ធរាំងសីណាញោមណាហ្នឹងហើយ
ម៉ោង1ចាប់ដើមទេសនាបើពីព្រឹកមកមានប្រគេនយ៉ាងហានប្រសងម៉ោង1ទេសនាទេសនាឲ្យចប់តែម្ដងដល់កឋិនមែនតែនដែលក្រាលក្រងគឺថ្ងៃទី20 21ខែ10នៅវត្តប្រាសាទនាងខ្មៅតែម្ដងសូមអញ្ជើញញោមប្រុសញោមស្រីញោមចាស់ញោមក្មេងទាំងអស់គ្នាជាពុទ្ធបរិស័ទខ្មែរនៅអូស្ត្រាលីនេះណាញោមណាសូមអនុមោទនាហើយបើចង់ចូលមកលៀងទេមិនមែនមកត្រៃទេមកត្រៃមាន3ធំធំតែមកលៀងសម្រាប់កូននេនម្អងម្អងហ្នឹងគឺមកលៀងចំនួន50ដុល្លារអូស្ត្រាលីណាញោមណាហ្នឹងហើយនេះក៏ប្រាប់ឯងចូលមកចូលអាក៏មិនបខំស្រែមានតួនាទីប្រាប់ហើយបើពូចមិនធ្វើអាហ្នឹងក៏មិនដឹងថាម៉េចដែរមែនទេញោមណាប៉ណ្ណឹងបើខុសឆ្គងយ៉ាងណាញោមញាតខន្តីអភ័យទោសប្រគេនបុណ្យកុសលជូនបុណ្យកុសលញោមញាតសុខចម្រើនគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសម្បត្តិតាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង